Até fora. បាទសួស្តីប្រិមិត្តជាទីមេត្រីមុននេះបន្តិចមានករណីផ្ទុះវត្តចំនួន4គ្រាប់ទៅ5គ្រាប់បាទបង្កការភ្ញាក់ផ្អើលហើយករណីនេះគឺផ្ទុះនៅក្នុងសង្កាត់ទូទៅពុំបាទខណ្ឌចំការមុនរាជធានីភ្នំពេញបាទបង្កមានការភ្ញាក់ផ្អើលជាច្រើនបាទបាទ ខ្ញុំបាននៅនេះប្រកបាញ់ណាអញ្ចឹងគឺនៅក្នុងការធ្វើការហ្នឹងប្រិយមិត្តខណៈពេលនេះក្រុមការងារផុសញូមីឌីយើងក៏សូមបញ្ចប់ការឡាយទៅប៉ុណ្ណឹងសូមអរគុណបាទសូមជម្រាបពីប្រិយមិត្តអរគុណច្រើនបាទ